ខ្ញុំចង់សួរទៅដល់បងប្អូនអ្នកច្បាប់បន្តិចពាក់ព័ន្ធជាមួយបញ្ហានេះថាតើធនាគារប្រាសាក់គាត់ធ្វើបែបហ្នឹងត្រូវដែរឬក៏អត់ដោយសារតែអ្នកដែលកម្ចីលុយគឺបានស្លាប់បាត់បង់អស់ហើយអ្នកធានាក៏ស្លាប់បាត់បង់អស់ដែរប៉ុន្តែនៅតែទាមទារឲ្យសាច់ញាតិធ្វើការសងប្រាក់តើគ្នាបានថវិកាមកពីណាសងហើយបើគ្នាសងយ៉ាងម៉េចបើគ្នាមិនបានចាយប៉ុណ្ណឹងឥឡូវហ្នឹងគាត់កំពុងតែមិនយល់អំពីបញ្ហាហ្នឹងបើថាអ្នកដែលមានន័យថាបើសិនជាអ្នកដែលកម្ចីហ្នឹងនៅរស់ក៏គាត់អត់ថាដែរហើយបើអ្នកដែលកម្ចីនឹងស្លាប់នៅសល់អ្នកធានាក៏គាត់មិនថាដែរតែនេះស្លាប់ទាំងអស់បាទហើយស្លាប់បងប្អូនដឹងណាណាទៅចង់ស្លាប់បាទព្រោះវាត្រូវស្លាប់កើតមកវាជារឿងធម្មជាតិបែបហ្នឹងទៅហើយមិនមែនកិច្ចវេះដោយសារតែលុយធនាគារគាត់សុខចិត្តទៅស្លាប់បាត់បង់អាយុជីវិតទេអត់ទេអញ្ចឹងចង់សួរលំអិតបងបន្តិចតើបញ្ហាហ្នឹងយ៉ាងម៉េចដែរបងខាងធនាគារគេឲ្យបងធ្វើយ៉ាងណា ខាងធនាគារឲ្យយើងបង់ធម្មតា ឲ្យបងបងធម្មតា បាទ ធនាគារខាងអីបង ធនាគារខាង KB ប្រាសាក់ ខាងប្រាសាក់ណា បាទនៅទី បងអ្នកឈរឈ្មោះកម្ចីឬមកក៏យ៉ាងណា ប្អូនហើយលោកប្អូនស្លាប់ទាំងអស់ហើយ អាចុះអ្នកធានា អ្នកធានាក៏ស្លាប់ម្ដាយក្មេក អ្នកធានាក៏ស្លាប់អ្នកកម្ចីក៏ស្លាប់ បាទ ហឹមហើយចុះអញ្ចឹងឲ្យអ្នកណាសងឲ្យអ្នកដែលមិនបានកម្ចីប្រាក់អ្នកដែលមិនបានយកប្រាក់មកចាយសងហើយចុះប្លង់ហ្នឹងឥឡូវជាក់ស្ដែងនៅឯណា នៅធនាគារបង នៅធនាគារនៅឡើយទេ បាទ អញ្ចឹងខ្ញុំចង់ចោទជាសំណួរសួរទៅដល់បងប្អូនអ្នកដែលចេះច្បាប់ឬមួយក៏បងប្អូនខាងធនាគារតើអាចប្រាប់នៅចម្លើយនឹងបានទេប្រសិនបើអ្នកកម្ចីស្លាប់បាត់បង់អាយុជីវិតអស់ហើយទាំងអ្នកធានាទាំងអ្នកកម្ចីគឺស្លាប់អស់ទាំងអស់តែម្ដងអញ្ចឹងនៅតែគ្រួសារគេនេះដែលមិនដឹងខ្យល់អីនេះឲ្យគេសងយ៉ាងម៉េចណាឬមួយក៏រឿងហ្នឹងវាយ៉ាងណាអញ្ចឹងសូមប្រមុខថ្នាក់ដឹកនាំបាទហើយនឹងខាងប្រធានធនាគារជាតិអីផ្សេងៗមេត្តាជួយមើលករណីហ្នឹងតើខាងធនាគារបាសាក់ធ្វើនេះខុសគោលការណ៍ឬក៏ត្រូវគោលការណ៍តាមលក្ខណៈបច្ចេកទេសអូបើតាមអ្វីដែលខ្ញុំដឹងគាត់តែយើងដឹងធម្មតាលេងលេងណាមិនមែនជាផ្លូវការណាសំខាន់លើអ្នកខ្ចីសំខាន់លើអ្នកធានាហើយតែបើអ្នកធានាអ្នកខ្ចីស្លាប់បាត់បង់អស់ហើយឲ្យអ្នកដែលមិនដឹងខ្យល់អីទៅសងយ៉ាងម៉េចវាអញ្ចឹងណាសាច់រឿងហ្នឹងហើយចុះម្ចាស់ប្លង់ហ្នឹងអ្នកណាបង ចាស់ប្លង់ម៉ែ ម៉ែនឹងឪពុក បាទ ហើយចុះឪពុកហ្នឹងមានបានចូលរួមកម្ចីទេមានបានចូលរួមផ្ដិតមេដៃកម្ចីនឹងគេទេ គាត់បានចូលរួមគាត់ដែរប្លង់នៅឈ្មោះគាត់ អាគាត់អត់បានចូលរួមផ្ដិតមេដៃក្នុងការចូលរួមកម្ចីទេ បាទ ប៉ុន្តែគ្រាន់ថាប្លង់ហ្នឹងមានជាប់ឈ្មោះគាត់ម្នាក់ដែរ ប្លង់ហ្នឹងអឺគាត់ចែកឲ្យកូនទី2ហ្នឹងហើយមួយស្លាប់ហើយខ្ញុំហើយគាត់គាត់ថាអត់តន់ឲ្យនេះអីបើប្លង់នៅធនាគារអញ្ចឹងម៉ែអត់មានលទ្ធភាពកាត់ឲ្យកូនទេ អូមានន័យថាឥឡូវអញ្ចឹងខ្ញុំចង់លំអិតបងមានន័យថាបងប្រុសបងស្រីនេះគាត់ជាអ្នកកម្ចី បាទ ហើយអ៊ំស្រីដែលជាម្ដាយបងនេះគាត់ជាអ្នកធានា បាទ ហើយនេះគាត់ជាបងប្អូនបងទេ ប្អូនថ្លៃ អញ្ចឹងឥឡូវហ្នឹងសាច់រឿងសរុបជារួមមកហ្នឹងគឺທາງធនាគារគេនៅតែឲ្យបងបងគេជាប្រចាំខែទាំងដែលអ្នកកម្ចីនិងអ្នកធានាបានស្លាប់បាត់បង់អាយុជីវិតហើយ បាទហើយបងណាបងបើអាក់ខានគេឡើង8 9ខែហើយការប្រាក់ដឹងអាម៉េចហើយខ្ញុំបងចេះបងបងមិនកើតបើនៅឈ្មោះចឹងក៏ហើយវាអត់មានស្ដីត្រូវបងហើយឈ្មោះឈ្មោះ មិនឈ្មោះបងមិនឈ្មោះឪពុកបងទៀត បាទឈ្មោះប្អូនហើយលោកស្លាប់អស់ហើយខ្ញុំមានធ្វើមិនកើត បងប្អូនឥឡូវយ៉ាងម៉េចនេះខ្ញុំសូមស្នើសុំទៅដល់ខាងធនាគារជាតិមេត្តាជួយពិនិត្យមើលមើលថាតើខាងធនាគារបាសាក់សាខាក្រុងច្បារមនបាទនេះគេហៅភូមិស្វាយកវ៉ាន់បាទតើគាត់ធ្វើបែបហ្នឹងត្រឹមត្រូវដែរឬអត់អ្នកស្លាប់ក៏អ្នកកម្ចីក៏ស្លាប់អ្នកធាលាអ្នកធានាក៏ស្លាប់នៅតែម្ចាស់ប្លង់តែអត់បានផ្ដិតមេដៃចូលរួមទេប៉ុន្តែបែរជាឲ្យគ្នាបងបន្តទើបឲ្យប្លង់គ្នាមកតើអញ្ចឹងវាត្រូវសាច់រឿងដែរឬអត់ខ្ញុំវាអត់យល់ណាទាំងបងប្រុសទាំងខ្ញុំនេះគាត់មករកខ្ញុំឲ្យខ្ញុំផ្សាយហើយខ្ញុំបានត្រឹមឲ្យផ្សព្វផ្សាយជូនបងទេតើខាងធនាគារជាតិគាត់ជួយពិនិត្យមើលយ៉ាងណាយ៉ាងណីអានឹងជារឿងរបស់គាត់មួយយ៉ាងទៀតតែបងមានអីផ្ដាំផ្ញើទៅខាងធនាគារប្រសាទទេបង ចង់ឲ្យធនាគារប្រសាទធំនិងធនាគារជាតិធំជួយរកដំណោះស្រាយដល់រូបខ្ញុំផងពួកខ្ញុំអត់បានដឹងឮខាងផ្ដិតមេដៃអស់ហ្នឹងទេហើយគាត់ខាងធនាគារប្រាសាទឲ្យយើងបងជាធម្មតា ចុះបងមានបានណាត់ជួបគាត់មួយសារហើយនៅពាក់ព័ន្ធជាមួយនឹងដំណោះស្រាយនេះនេះ ណាត់ជួបអីទេជួបអស់ហើយយើងទៅដល់ធនាគារហើយគេអត់មកចុះជួបយើងថាមេហ្នឹងរវល់រវល់ប្រជុំណាតាំងពីម៉ោង8ព្រឹកដល់ម៉ោង10កន្លះ យើងណាត់ជួបដើម្បីចរចារកដំណោះស្រាយដែរក៏ប៉ុន្តែបែរជាលើកឡើងហេតុផលថារវល់គ្រប់ពេលវេលា បាទហើយបើថាអត់បងក៏អត់ចោះដីហ្នឹងហៅមេធាវីមកឡៃឡុង អញ្ចឹង បាទ បើយើងអត់បង់គេហៅមេធាវីខាងធនាគារគេឲ្យមកឡៃឡុង បាទ អញ្ចឹង បាទអាហ្នឹងអាហ្នឹងកូនចៅណាបើតែមេគេអត់បានចោះជួបយើង កូនចៅអ្នកបោះពីសម្ដីថា បាទ បើសិនជាមិនព្រមបង់ទៀតនឹងធ្វើការឲ្យខាងគេមកឡៃឡុងដីយកតែម្ដង បាទ អាយ៉ាអញ្ចឹងករណីហ្នឹងទៅជាយ៉ាងណាបងប្អូនប្រិយមិត្តអូ សាច់រឿងហ្នឹងតាំងក៏ពិតទៅបើសិនជាអ្នកដែលកម្ចីហ្នឹងនៅរស់ឬមួយក៏អ្នកធានានៅរស់អាហ្នឹងសំបងបន្តហី បាទ ប៉ុន្តែដល់ពេលអ្នកកម្ចីក៏ស្លាប់អ្នកធានាក៏ស្លាប់អញ្ចឹងយើងអត់ដឹងថាតើគួរធ្វើបែបម៉េចហ៎បងអាចបញ្ជាក់ជារួមបានទេតើតើប្រាក់ដែលកម្ចីហ្នឹងគឺប្រមាណ កលខ្ចីដំបូង18000 ខ្ចីដំបូង18000យើងបង់តាំងពីឆ្នាំណាមក បងអូនខ្ចីតាំង2021មកនោះ 2021បងរហូតដល់ឆ្នាំណា ឆ្នាំ2025ខែ4ដល់ខែ5ហ្នឹង អូ បាទ យើងបងរហូតដល់ឆ្នាំ2025ខ្ទង់ខែ5នោះ បាទនេះក៏បងអូននៅរស់ អូការគាត់នៅរស់ម្នាក់ បាទ បន្ទាប់មកទៀតគាត់ក៏ស្លាប់ម្នាក់ទៀត បាទ គឺយើងអាក់ខានបងរហូតមកដល់ពេលបច្ចុប្បន្ន បាទ អញ្ចឹងទៅបើតាមយើងស្ទាបស្ទង់មកដល់ពេលបច្ចុប្បន្ននេះឃើញថាការនឹងដើមគឺកាន់តែឡើង ឡើង ឡើងទ្វេដង បាទ អញ្ចឹងយើងក៏ជាអ្នកដែលមិនដឹងអីយើងទាមទារឲ្យគាត់ធ្វើការរកដំណោះស្រាយរួមមួយឲ្យយើង បាទ បញ្ហាហ្នឹងបងប្អូនណាដឹងជួយបញ្ជាក់ប្រាប់ផង ហើយឪពុកគាត់ចាស់ហើយគាត់មានប្រាក់ខែចំណូលមកពីណាគាត់ ឪ ចាស់ ពុកបងកេញគាត់អត់បានមានផ្ដិតមេដៃចូលរួមឯណាអី អត់មានប៉ុន្តែគេថាឪពុកនៅមានមួយដែរ ហឹម ហើយគាត់អត់មានស្នាមមេដៃស្នាមអីនៅលើហ្នឹងទេគាត់គាត់មានតែឈ្មោះក្នុងប្លង់ អញ្ចឹង បាទ គ្រាន់តែមានឈ្មោះនៅក្នុងប្លង់ទេក៏ប៉ុន្តែมันបានផ្ដិតមេដៃនៅក្នុងការចូលរួមនៅប្រាក់កម្ចីនឹងទេ បាទ អញកាន់តែឈឺក្បាលទៅបងប្អូននេះអញ្ចឹងមានន័យថាចង់ហៅអ្នកដែលមិនដឹងអីឲ្យមកមកសងជំនួសឬមួយក៏មិនអញ្ចឹងបងប្អូនណាដឹងពាក់ព័ន្ធជាមួយបញ្ហាហ្នឹងជួយបញ្ជាក់ប្រាប់តិចផងឬមួយក៏ខាងធនាគារបាសាក់សាខាក្រុងច្បារមនសង្កាត់អីនេះសង្កាត់ស្វាយក្រវ៉ាន់ជួយបកស្រាយផងជុំវិញបញ្ហានេះហើយជាពិសេសហ្នឹងគឺខ្ញុំសូមស្នើសុំទៅដល់ខាងធនាគារជាតិមេត្តាជួយពិនិត្យអំពីបញ្ហាហ្នឹងតើខាងធនាគារបាសាក់ធ្វើនេះត្រឹមត្រូវគ្រប់លក្ខណៈនៃធនាគារឬក្មួយក៏យ៉ាងម៉េចពាក់ព័ន្ធជាមួយនឹងអ្នកដែលកម្ចីក៏ស្លាប់អ្នកធានាក៏ស្លាប់អីអីហ្នឹងក៏ឲ្យអ្នកដែលមិនដឹងអីសងនេះតើធ្វើហ្នឹងត្រូវដែរឬអត់បងចង់ស្នើសុំជារួមមកហ្នឹងគឺចង់បានអ្វី ចង់បានសុំដកប្លង់មកកាន់វិញព្រោះអីប្លង់នៅធនាគារគេត្រូវឲ្យតែយើងបងបងហើយយើងមានប្រាក់ខែចំណូលណាបើយើងមានបន្ទុកកូនតូចមានលុយចាយវាយប្រចាំថ្ងៃផងប្រាក់ខែគោលកម្មករតិចតួចទេដែរ អូអូ ហើយនឹងយកធនាគារហ្នឹងខ្ចីភ្លុកប្លង់បងទេស យើង ព្វថ្ងៃ នៅមានបន្ទុកផ្សេងផ្សេងទៀត បាទកូន អញ្ចឹងយើងអត់ រៀ មានលទ្ធភាពទៅមុខទៀតទេ បាទត្រូវធ្វើម៉េចធ្វើម៉េចខ្ញុំដល់សម្រួលដល់ខាងគេឬទេសិតឲ្យខ្ញុំវិញឡើងបងឯងទៅហៅដិតហៅអ្នកធានាអ្នកកម្ចីមកហើយតាំងស្លាប់អស់ហើយ ទៅហៅមកពីណាមកតើគាត់ឲ្យគ្នាគាស់ភ្នោមកអីមិនស្មាទោសណាកុំមកកុំកុំឲ្យបាបប៉ុនអីឲ្យគឺគាត់គាស់ភ្នោមកឲ្យមកឲ្យកាត់ឈ្មោះអីមកឲ្យកាត់ មកផ្ដិតមេដៃ ផ្ដិតមេដៃអី បាទ អីខ្ញុំអត់យល់ដែរពេលខ្លះអ្នកធ្វើការប្រពន្ធណានៃអ្នករៀនចេះដឹងដែរតែបែរជានិយាយភាសាបែបហ្នឹងអត់យល់ទេ បើគាត់ថាអឺច្បាប់អ្នកនៅរស់រត់គេចឬក៏មិនអត់បងអាហ្នឹងគាត់នឹងធ្វើតាមគោលការណ៍ធនាគារចោះប៉ុន្តែនេះស្លាប់អស់ហើយគាត់យកគោលការណ៍ធនាគារមកធ្វើអីទៀតបើមនុស្សស្លាប់អស់ហើយខ្ញុំចង់សួរធនាគារជាតិហើយនិងធនាគារប្រាសាទហ្នឹងមក បាទចង់សួរតែប៉ុណ្្នឹងទេ បើយើងគិតថាច្បាប់ច្បាប់មិនបើមនុស្សស្លាប់អស់ហើយយកច្បាប់មកពីណាទៀតបើគាត់ស្លាប់ពីណាមិនចង់ស្លាប់ទេប៉ុន្តែធ្វើម៉េចគេគ្រោះធម្មជាតិត្រូវស្លាប់ហើយហើយគាត់គិតថាគោលការណ៍ធនាគារគោលការណ៍ធនាគារហ្នឹងគិតថាម៉េចខ្ញុំមិនដាច់អតិជនអស់ហើយ អរគុណបងអរគុណអញ្ចឹងយើងមានតែប៉ុណ្្នឹងណាក្នុងព័ត៌មាននេះ បាទ បងប្អូនជាទីមេត្រីឥឡូវនេះព័ត៌មាននេះគឺខ្ញុំមានចម្ងល់តែប៉ុណ្ណឹងពាក់ព័ន្ធជាមួយនឹងការកម្ចីប្រាក់ហើយអ្នកដែលកម្ចីក៏ស្លាប់អ្នកធានាក៏ស្លាប់តើឲ្យនរណាបងបែរជាអស់ម្នាក់ផ្សេងដែលមិនដឹងអីឲ្យមកបងតើធ្វើអញ្ចឹងត្រូវដែរឬអត់បងប្អូនណាដឹងជួយខមមិនប្រាប់នៅក្នុងព័ត៌មាននេះផងឬក៏សុំការបកស្រាយពីខាងធនាគារបាសាក់ជាពិសេសសុំការអន្តរាគមន៍ពីខាងធនាគារជាតិចំពោះបញ្ហានេះខ្ញុំបាទមានសារ៉ាមាត់រហ័សសម្ដីត្រង់រួមជាមួយនឹងបងប្រុសសូមធ្វើការបញ្ចប់នៅព័ត៌មាននេះតែប៉ុណ្ណឹងបាទសូមអរគុណ